ព្រះគម្ពីរសុភាសិតជំពូកទី19ឯមនុស្សតក្រដែលដើរតាមផ្លូវទៀងត្រង់នោះវិសេសជាមនុស្សដែលមានបបោមាត់ចចេះហើយចិត្តល្ងីល្ងើមួយទៀតការដែលចិត្តអត់មានចំណេះនោះមិនគួរកប់បីទេបើអ្នកណាដែលរហ័សឈានទៅនោះជ្រុះផ្លូវហើយសេចក្តីចំគួតរបស់មនុស្សរមែងបង្ខូចផ្លូវខ្លួនឯងហើយអ្នកនោះក៏អន់ចិត្តចំពោះព្រះយេហូវ៉ាដែរការដែលមានទ្រព្យសម្បត្តិនោះនាំឲ្យមានមិត្តភក្តិកើនឡើងតែមនុស្សក្រត្រូវពង្រត់ពីពួកមិត្តភក្តិវិញសាក់សីពូតផលនឹងមិនរួចចាក់ទោសឡើយហើយអ្នកណាដែលពោពាក្យកុហកក៏នឹងគេចមិនរួចដែរមនុស្សជាច្រើននឹងខំយកចិត្តរបស់មនុស្សសទ្ធាហើយអ្នកណាក៏ដោយក៏ជាមិត្តសម្លាញ់នឹងអ្នកដែលចែកអំណោយទានដែរអស់ទាំងបងប្អូនរបស់អ្នកតក្រក៏ស្អប់អ្នកនោះចំណងបានមិត្តភក្តិនឹងឃ្លាតចេញឆ្ងាយពីអ្នកនោះជាជាងអំបាម៉ានទៅទៀតអ្នកនោះនឹងតាមទៅអង្វរតែគេគេចបាត់ទៅអ្នកណាដែលបានប្រាជ្ញានោះជាអ្នកស្រឡាញ់ដល់ព្រលឹងខ្លួនអ្នកណាដែលរក្សាយោបល់ទុកនោះនឹងបានសេចក្តីល្អសាក់សីពុទ្ធោនឹងមិនរួចចាក់ពីទោសឡើយហើយអ្នកណាដែលពោពាក្យកុហកនឹងត្រូវវិនិច្ឆ័យទៅការដែលអាស្រ័យនៅដល់រុងរឿងនោះមិនសមនឹងមនុស្សល្ងីល្ងើទេចំណងបាក់ខ្ញុំកំដរដែលមានអំណាចលើអ្នកធំតើមិនសមគួរជាជាងអបាមានទៅសតិបញ្ញារបស់មនុស្សនឹងនាំឲ្យយឺតនឹងខឹងអ្នកនោះក៏តែងមានចិត្តអដោយមិនប្រកាន់ទៅវិញសេចក្តីក្រោតនៃស្ដេចធៀបដូចជាសូក្រហឹមនៃសឹងតែព្រះគុណទ្រង់ដូចជាទឹកសន្សើមនៅលើស្មៅវិញកូនល្ងីល្ងើជាទីអន្តរាយដល់ឪពុកហើយការដកដានរបស់ប្រពន្ធក៏ដូចជាទឹកស្រក់តក់ៗមកជានិច្ចផ្ទះសម្បែងនិងទ្រព្យសម្បត្តិជាមរតកមកពីឪពុកតែប្រពន្ធដែលឆ្លៀវឆ្លាតនោះហើយជាអំណោយទានមកពីព្រះយេហូវ៉ាសេចក្តីខ្ជិលច្រអូសរមែងធ្វើឲ្យមនុស្សលក់សិតទៅហើយអ្នកណាដែលទៅទេនោះនឹងត្រូវអត់ឃ្លានអ្នកណាដែលកាន់តាមក្រឹតវិន័យនោះឈ្មោះថារក្សាព្រលឹងខ្លួនតែអ្នកណាដែលមិនប្រយ័ត្ននឹងផ្លូវប្រព្រឹត្តរបស់ខ្លួននោះនឹងត្រូវស្លាប់វិញអ្នកណាដែលមានចិត្តអាណិតចែកដល់ពួកតល់ក្រនោះឈ្មោះថាថ្វាយឲ្យព្រះយេហូវ៉ាខ្ចីទ្រង់នឹងតបស្នងសងគុណអ្នកនោះវិញចូលវាផ្ចាលកូនក្នុងកាលដែលនៅមានសង្ឃឹមឲ្យវារៀងចាលនៅឡើយមិនគួរនឹងលើកលែងចោលឲ្យវាត្រូវវិនិច្ឆ័យទេអ្នកណាដែលមានចិត្តក្រោតជាខ្លាំងនោះនឹងត្រូវរងទោសត្បិតបើឯងវាឲ្យវារួចនោះនឹងត្រូវជួយតទៅទៀតចូលស្ដាប់សេចក្តីដំបូន្មានហើយទទួលសេចក្តីព្រានប្រដៅចុះដើម្បីឲ្យមានប្រាជ្ញាទៅខាងមុខនៅក្នុងចិត្តមនុស្សតែងមានគំនិតគិតធ្វើជាច្រើនយ៉ាងតែមានដំបូន្មាននៃព្រះយេហូវ៉ាប៉ុណ្ណោះដែលនឹងស្ថិតស្ថេរនៅសេចក្តីដែលនាំឲ្យរកពឹងដល់មនុស្សណានោះគឺជាសេចក្តីសប្បុរសរបស់អ្នកនោះឯងហើយមនុស្សតក្ររមែងពិសេសជាងមនុស្សភូតភរសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ានោះប្រោះឲ្យមានជីវិតហើយអ្នកណាដែលមានសេចក្តីនោះនឹងនៅតែមានចិត្តស្កប់ស្កល់ជានិច្ចអត់មានសេចក្តីអាក្រក់ណាមកលើខ្លួនឡើយមនុស្សខ្ជិលច្រអូសគេលូកដៃទៅទុកក្នុងចានហើយមិនដកមកសូម្បីតែនឹងបញ្ចុកមាត់ខ្លួនផងចូលវាមនុស្សចំអកមើងាយនោះមនុស្សខ្លៅល្ងងនឹងចេះប្រយ័ត្នឡើងចូលបន្ទោសដល់អ្នកណាដែលមានយោបល់អ្នកនោះនឹងស្ដាប់បានតាមលំអានអ្នកណាដែលបំផ្លាញឪពុកខ្លួនហើយបណ្ដេញម្ដាយចេញនោះជាកូនដែលនាំឲ្យមានសេចក្តីខ្មាស់និងសេចក្តីដំណៀលកូនអើយ
Châu lên sạp tam sự đầy đầm bố miên đã nuông ai vùng vên bị phơi nơi đầm ra chênh. Sạ xây cao cát kê chùm ốc mơ nghi chùm bố sự đầy dư đề thố. Hãy mốt rô bò mần đô ạc rõ có trọ bạc lếp ổng bơ tức trở đặc đài. Sự đầy vì nịch hay bàn bòm rong dịa sạch xâm rạp mần đô chùm ốc. Hãy ca quý đa rộng bót có xâm rạp khó nông nơi mần đô nghi là ngờ. Chắc bởi công phí sự phí sức chùm bố tế đáp rạm buồn.